អព្រះគម្ពីរជាម្ចាស់ដែលយើងបានជួបគ្នាសាយជាថ្មីម្ដងទៀតនៅក្នុងនីតិបាស្ប៉ាល់ចិនសូមអរលូកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរកូរិនថូសសាយទី1ចំពုပ်12ខ14ដល់ខ21ដែលយើងនឹងសិក្សាទៅលើប្រធានបទព្រះវិញ្ញាណបរិសុទ្ធគឺជាព្រះដែលប្រទានអំណោយទានផ្នែកទី2នៅពេលដែលព្រះជាម្ចាស់បានត្រាស់ហៅលោកអ្នកឲ្យបម្រើដល់ព្រះ តើជាច្រានដងលោកអ្នកមានអារម្មណ៍ថាគ្មានសមត្ថភាពមែនទេប្រហែលនោះគឺជាមូលហេតុដែលលោកអ្នកជាច្រាននឹងមិនបម្រើដល់ព្រះអង្គពីព្រោះលោកអ្នកមានអារម្មណ៍ថាគ្មានសមត្ថភាពលោកអ្នកមានអារម្មណ៍ថាឈឺធ្ងន់ដូច្នេះលោកអ្នកក៏និយាយថាតើអ្នកដឹងទេខ្ញុំមិនអាចធ្វើវាបានទេព្រះមជាព្រះយេស៊ូវជ្រាបអំពីការនោះហើយក៏បានឲ្យបានជាព្រះអង្គប្រទាននៅព្រះបន្ទូលនៅក្នុងព្រះគម្ពីរយ៉ូហាន ជំពូក14ខ26ថានៅពេលដែលព្រះអង្គបានចាក់ចែងទៅព្រះអង្គនឹងប្រទៀនព្រះដ៏ជួយការពីគឺជាព្រះវិញ្ញាណដែលគង់នៅនៅក្នុងយើងគង់នៅជាមួយនឹងយើងខ្ញុំនឹងទូលអង្វរព្រះបិតាឲ្យទ្រង់ប្រទៀនព្រះដ៏ជួយការពីមកអងទៀតឲ្យគង់នៅជាមួយអ្នករាល់គ្នាជាដរាបរៀងទៅជាងទាំងអស់គ្នាដែលមានព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងយើងយើងមានប្រជាស្ដាយើងមានព្រះដ៏ជួយការពីជួយផ្ដល់នូវកម្លាំងដល់យើង ស្ងើចយើងប្រទៀនប្រាជ្ញាហើយនឹងចំណេះដឹងដល់ជើងដើម្បីឲ្យយើងធ្វើការដែលព្រះជាម្ចាស់បានត្រាស់ហៅឲ្យយើងធ្វើតោះលោកបងប្អូនបាទនឹកចាំពីសេចក្តីសន្យាទីប្រងបានមានបន្ទូលនៅក្នុងព្រះគម្ពីរធីសាឡូនីកខ្សែទី1ចំពុក5ខ24ថាព្រះអង្គបានត្រាស់ហៅបងប្អូនទ្រងមានព្រះហឫទ័យស្មោះត្រង់ព្រះអង្គនឹងសម្ bracht ការនេះជាពំខាន់នោះគឺជាអ្វីដែលខ្ញុំចង់និយាយនៅក្នុងអត្ថបទខគម្ពីរដ៏ប្រកបនៅថ្ងៃនេះ ព្រ <tbie> ោះការបាក់សម្ដែងនិងកិច្ចការរបស់ផងព្រះវិញ្ញាណគឺត្រូវស្້າງយើងឲ្យធ្វើអ្វីដែលព្រះជាម្ចាស់បានត្រាស់ឲ្យយើងធ្វើហើយវិធីមួយដែលព្រះអង្គបានធ្វើការនោះតាមរយៈព្រះអំណោយទានខាងវិញ្ញាណនៅពេលនេះសូមឲ្យយើងបានមើលនៅក្នុងព្រះគម្ពីរពេត្រុសសាយទី1ចំពុក4បន្ទិចពីព្រោះមានមនុស្សជាច្រើនដែលមានអារម្មណ៍ថាអ្នកដឹងទេព្រះជាម្ចាស់បានទុកខ្ញុំចោលខ្ញុំមិនមានអំណោយទានខាងវិញ្ញាណទេ ដ <mí> ូច្នេះពួកគេគ្រាន់តែធ្វើដំណើរនៅក្នុងជីវិតរបស់ផងគេដោយស្រួលស្រួលហើយពួកគេបាននិយាយថាខ្ញុំມັນគួរបំរើព្រះជាម្ចាស់ទេពីព្រោះខ្ញុំມັນមានអំណោយទីណាមួយទេហើយខ្ញុំມັນមានពណ៌នាគណាមួយដែរអស់លោកបងប្អូនអើយសូមស្ដាប់នៅព្រះបន្ទូលរបស់ផងព្រះអង្គនៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក4ខ10បងប្អូនមេញអ្នកបានទទួលព្រះអំណោយទីណផ្សេងផ្សេងពីគ្នាហើយ ដូចនេះចូលយកព្រះអំណាចទៀនទាំងនេះទៅបំរើអ្នកឯទៀតឯទៀតឲ្យសមនឹងនីតិរបស់បងប្អូនជាអ្នកចាត់ចែងដ៏ល្អដែលចែកព្រះអំណាចទៀនគ្រប់បែបយ៉ាងរបស់ព្រះជាម្ចាស់អ្នកជឿម្នាក់ម្នាក់មានអំណាចទៀនខាងព្រះវិញ្ញាណយ៉ាងហោចណាស់មួយហើយព្រះវិញ្ញាណបរិសុទ្ធគឺមិនមែនជាខ្លួនរបស់ផងយើងទេដែលកំណត់អំណាចទៀនខាងវិញ្ញាណរបស់ផងយើងនេះហើយអំណាចទៀនខាងវិញ្ញាណដល់ប្រកបរបស់ផងយើង គឺត្រូវអនុវត្តតាមអវ័យដែលលោកបានមានប្រសាសន៍ថាបំរើអ្នកឯទៀតឯទៀតដូច្នេះនៅពេលដែលយើងបានសម្លឹងមើលទៅអវ័យដែលបတ်គម្ពីបានចែងអំពីអំណោយទានទីនេះវាមិនមែនជាសំណួរមួយដែលថាតើយើងជ្រើសរើសអំណោយទានខាងវិញ្ញាណរបស់ផងយើងផ្ទាល់ឬមួយក៏អត់នោះទេសំណួរដែលយើងត្រូវតែបកស្រាយគឺថាព្រះជាម្ចាស់តើអវ័យទៅជាអំណោយទានខាងវិញ្ញាណរបស់ទូតបង្គំហើយតើអវ័យទៅជាពនកិច្ចដែលព្រះអង្គបានត្រាស់ហៅឲ្យទូតបង្គំធ្វើ ហើយបន្តមកយើងត្រូវតែទុកការបើកសំដែងពីកិច្ចការរបស់ផងព្រះវិញ្ញាណទាំងអស់នេះនៅក្នុងជីវិតរបស់ផងជិញទោះបីជាសេចក្តីជំនឿឬក៏ជាអ្វីក៏ដោយចំពោះព្រះអង្គនេះហើយគឺជាបំងប្រហារទេរបស់ព្រះជិមចាដែលលោកអ្នកបានឃើញទេពកុសលហើយនិងសមត្ថភាពរបស់លោកអ្នកដែលជាជំនាញដែលព្រះជិមចាបានប្រទានមកលោកអ្នកដូច្នេះចូលបង្កើតវាជាភាពខ្លាំងនៃសក្តានុពលរបស់ផងលោកអ្នក ហើយបញ្ជូលគ្នានៅអํานោយទៀនទាំងអស់នោះជាមួយនឹងអํานោយទៀនខាងវិញ្ញាណដែលព្រះជៀមចាបានប្រទានមកលោកអ្នកគឺដើម្បីប្រើប្រាស់នៅជំនាញទាំងអស់នោះដើម្បីប្រើប្រាស់នៅទេពកសលទាំងអស់នោះសមត្ថភាពទាំងអស់នោះនៅក្នុងជីវិតរបស់ផងយើងក្នុងកិច្ចការបម្រើព្រះហើយនៅពេលដែលលោកអ្នកបានដាក់អํานោយទៀនទាំងពីរនេះបញ្ជូលគ្នាហើយលោកអ្នកបានរកឃើញបុគ្គលិកដែលព្រះជៀមចាបានប្រទានឲ្យលោកអ្នកព្រមទាំងចាប់ផ្ដើមអនុវត្តនៅបុគ្គលិកនោះ លោកអ្នកនឹងคล้ายជាឧបករណ៍ដ៏មានอำนาจในนครរបស់ផងព្រះជាម្ចាស់ព្រោះសូមឲ្យយើងបានนึกចាំថាព្រះវិញ្ញាណបានគង់នៅនៅក្នុងលោកអ្នកព្រះអង្គអាចនឹងធ្វើឲ្យលោកអ្នកធ្វើអ្វីអ្វីដែលលោកអ្នកធ្វើនោះគឺបានល្អដូច្នេះលោកអ្នកឃើញទេហេតុផលមួយដែលមនុស្សមួយចំនួនមិនព្រមជាយียมធ្វើអ្វីអ្វីគឺដោយសារតែពួកគេខ្លាចថាពួកគេជួបប្រទះនឹងការប្រឆាំងហើយគ្មាននរណាម្នាក់ដែលអាចសម្ bracht នូវអ្វីអ្វីដែលគ្មានការប្រជាជីវិតច្បាស់ដងនោះទេ ការប្រជាជ័យនៅក្នុងកលតិស័កមួយមិនមែនមានន័យថាលោកអ្នកប្រជាជ័យនោះទេហើយមនុស្សភៀកច្រើនដែលបានសម្្រាច់អអ្វីអអ្វីក៏ដោយគឺមានខ្សែនៃការប្រជាជ័យដ៏វែងនៅពីក្រៅពួកគេប៉ុន្តែលោកអ្នកឃើញទេអអ្វីដែលពួកគេបានធ្វើគឺពួកគេបានយកជំនាញនិងព្រះជិមចារបានប្រទានឲ្យពួកគេហើយចាប់ដ้ามការងារនោះរហូតដល់ទីបញ្ចប់ហើយពួកគេក៏ចាប់ដ้ามទទួលនៅជោគជ័យអអ្វីដែលព្រះជិមចារបានប្រទានដល់អ្នកជឿគ្រប់គ្រប់គ្នា គឺអត់ទោសបាបឲ្យពួកជាងហើយផ្ដល់ឲ្យយើងនៅជំនាញនៅសមត្ថភាពទេពកសលហើយត្រូវបញ្ចូលទេពកសលនោះជាមួយនឹងឧបករណ៍ដ៏មានអំណាចរបស់ផងព្រះវិញ្ញាណនោះហើយគឺជាអំណាចទីនរបស់ផងព្រះវិញ្ញាណហើយដោយសារការរួមបញ្ចូលគ្នានេះនោះលោកអ្នកអាចសម្ bracht និងទទួលបានជោគជ័យនៅ role អ្វីដែលព្រះជាម្ចាស់បានឲ្យលោកអ្នកធ្វើគំនិតដែរថាខ្ញុំមិនអាចធ្វើបានទេនោះវានឹងមិនមានដំណើរការទេទេ ហ <SPRan ända> ើយខ្ញុំខ្លាចខ្ញុំនឹងបារាជីណាការដោះសាបែបនេះនឹងគ្មានប្រយោជន៍នឹងគ្មានអំណាចទៀតទេចំពោះលោកអ្នកពីព្រោះលោកអ្នកបានប្រតិញ្ញានៅការស្້າງយ៉ាងពេញបរិបូរនៅអវ័យដែលព្រះជិមចាចចង់ឲ្យលោកអ្នកធ្វើការដោះសាទាំងនោះមិនអាចយកជាការតិនៅចំពោះព្រះជិមចាចហើយយើងទាំងអស់គ្នានឹងត្រូវរៀបរាប់រឿងទាំងអស់នោះនៅចំពោះមុខព្រះអង្គក្នុងថ្ងៃចំណុំចម្រាក់បងប្អូនអើយជារឿងដែលល្ងីល្ងើបំផុត ដែលត្រូវចំណាយជីវិតរបស់ជិងទៅលើអវ័យៗដែលគ្មានគុណតម្លៃអកតជេនិចហើយត្រូវរស់នៅសម្រាប់តែខ្លួនរបស់លោកអ្នកភ្នាក់ពីដើរឡើងហើយដឹងថាអវ័យដែលលោកអ្នកបានធ្វើហើយអវ័យដែលលោកអ្នកអាចមានអកតជេនិចប្រសិនបើលោកអ្នកឆ្លាតល្មមត្រូវទៅទទួលប្រយេស៊ីគ្រីសចូលមកគង់ក្នុងជីវិតរបស់លោកអ្នកហើយអនុញ្ញាតឲ្យព្រះអង្គបានធ្វើជាព្រះដែលដឹកនាំជីវិតរបស់លោកអ្នកចុះ ប៉ុន្តែចុះចំណាយគ្រីບໍລິສັດรอบលៀននេះដែលមានអํานวยទៀនហើយនឹងទេពកសលមានសមត្ថភាពមានជំនាញមានធនធានមានពេលវេលានឹងមិនឈប់គិតថាអ្វីៗដែលយើងមានគឺជាព្រះអํานวยទៀនដល់យើងក្នុងគោលបំងឲ្យបំរើសេរីល្អដល់ព្រះជាម្ចាស់វិញយ៉ាងដូចនេះយើងមិនត្រូវធ្វើតាមរបៀបដូចគ្នានេះទេ លោកនេះអាចចេញទៅនៅក្នុងពិភពលោកហើយប្រើអំណាចទីនរបស់លោកនេះប្រើទេពកុសលរបស់លោកនេះតាមរបៀបខុសគ្នារាប់ពាន់របៀបនោះគឺជារឿងល្អណាស់លោកអ្នកឃើញទេលោកអ្នកគ្រាន់តែទៅព្រះវិញ្ញាណដើម្បីអនុវត្តអំណាចទីនខាងវិញ្ញាណអំណាចទីនខាងវិញ្ញាណត្រូវអនុវត្តនៅក្នុងពិភពលោកកន្លែងណាដែលលោកអ្នកអនុវត្តអំណាចទីនរបស់លោកអ្នកនៅក្នុងពណ៌នៃកិច្ចរបស់លោកអ្នកព្រះវិញ្ញាណបរិស័ទនឹងធ្វើឲ្យអ្នកដែលនៅជុំវិញលោកអ្នកដឹងថា ព្រះជាម្ចាស់កំពុងនៅក្នុងជីវិតរបស់លោកអ្នកព្រះជាម្ចាស់កំពុងតែធ្វើអ្វីមួយនៅខាងក្នុងលោកអ្នកតាមរជ្ជៈលោកអ្នកហើយការដែលអង្គុយហើយគ្រាន់តែស្ដាប់នៅសេចក្ដីអធិប្បាយនោះមិនមែនជាអ្វីដែលចង់និយាយនៅក្នុងន័យនេះទេលោកអ្នកមានប៉ុណ្ណាកិច្ចមួយដែលសំខាន់នៅក្នុងជីវិតរបស់លោកអ្នកដូចសំខាន់នៅក្នុងជីវិតរបស់ខ្ញុំដែរហើយព្រះជាម្ចាស់នឹងអោបករសោបលោកអ្នកដោយព្រះអង្គបានទទួលខុសត្រូវចំពោះខ្ញុំដែរ ដោយឆ្នេះលោកអ្នកខឹងណាយទេនៅពេលដែលយើងបានឈរនៅចំពោះព្រះជាម្ចាស់នៅថ្ងៃជំនុំជម្រះព្រះអង្គនឹងមានបទលថាហេតុអ្វីបានជាអ្នកមិនអនុវត្តអํานោយទានបែបនេះមិនអនុវត្តអํานោយទានបែបនេះពីព្រោះនោះមិនមែនជារបៀបដែលព្រះជាម្ចាស់ប្រព្រឹត្តទេអ្វីដែលព្រះអង្គធ្វើគឺព្រះអង្គប្រទានអํานោយទានដល់យើងគ្រប់គ្រប់គ្នាព្រះអង្គប្រទាននូវទេពកុសលសមត្ថភាពហើយនឹងជំនាញដល់យើងដែលយើងត្រូវធ្វើឲ្យបានល្អបំផុតតាមដែលយើងបានដឹង លោកអ្នកប្រហែលជាមិនមែនជាគ្រឹះបរិស័ទប៉ុន្តែលោកអ្នកមានទํานួលខុសត្រូវលោកអ្នកត្រូវមានជំនាញនៅក្នុងសមត្ថភាពហើយនិងទេពកសលរបស់លោកអ្នកតាមដែលលោកអ្នកអាចធ្វើទៅបានប៉ុន្តែនៅពេលដែលលោកអ្នកបញ្ចូលការលើកទឹកចិត្តពីចំណង់ឆោងចាប់នៅសក្តានុពលរបស់លោកអ្នកចំពោះព្រះជីមចាស់នៅពេលនោះលោកអ្នកបញ្ចូលការលើកទឹកចិត្តឲ្យទៅមានបំណងចិត្តដើម្បីឲ្យអํานวยទានខាងវិជំនាញ មានដំណើរក <iantes> ារ no នៅក no ្នុងបុណ្យ <e> ក so ិច្ចរបស់ផងព្រះជីមចាដែលធ្វ the ើឲ្យលោកអ្នកមានកម្លាំងជំរុញនៅក្នុងនគររបស់ផងព្រះជីមចាគឺវាមិនធ្វើឲ្យមានភាពខុសគ្នាចំពោះថាតើលោកអ្នកជានរណានោះទេប៉ុន្តែសូមមើលនៅក្នុងផ្នែកមួយទៀតនៃការនេះការខ្ជិលខ្ជិលភាពខ្ជិលច្រអូការវង្វេងមានជោគជ័យតិចឬក៏គ្មានជោគជ័យសោះនៅក្នុងជីវិតរបស់ផងជីហើយនាទីបញ្ចប់ក៏ចប់នៅថ្ងៃមួយហើយឈរនៅចំពោះព្រះជីមចា តើវាជាការខ្ជិះខ្ជែងប៉ុណ្ណាទេសូមស្ដាប់នៅអវ័យដែលលោកពូលបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរអេពីសូដជំពូក2ខ10យើងជាស្នាព្រះហោះដែលព្រះជាម្ចាស់បានបង្កើតមកក្នុងអង្គព្រះគ្រីស្ទដើម្បីឲ្យយើងប្រព្រឹត្តអំពើល្អដែលព្រះអង្គបានបំរុងទុកជាមុនសម្រាប់ឲ្យយើងប្រព្រឹត្តតាមយើងគឺជាស្នាព្រះហោះរបស់ផងព្រះអង្គដែលព្រះអង្គបានបង្កើតនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទដែលយើងបានកើតជាថ្មី បានដាក់នៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទបានក្លាយទៅជាការបង្កើតថ្មីនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទព្រះវិញ្ញាណគង់នៅក្នុងជើងហើយព្រះវិញ្ញាណបានបំពេញជើងព្រះអង្គបានមានបន្ទូលថាបានបង្កើតមកក្នុងអង្គព្រះគ្រីស្ទយេស៊ូវដូច្នេះខ្ញុំចង់សួរសំណួរមួយដល់លោកអ្នកជាមួយនឹងអ្វីទាំងអស់ដែលព្រះជាម្ចាស់បានផ្ដល់ដល់លោកអ្នកតើការទាំងអស់នោះបានធ្វើឲ្យស្រីល្អដល់ព្រះជាម្ចាស់ប៉ុណ្ណាទៅតើលោកអ្នកអាចនិយាយថា ការនេះគឺសម្រាប់ព្រះគ្រីពន្នាតទេលោកអ្នកនិយាយថាប៉ុន្តែនៅក្នុងការងារលោកគេរបស់ផងខ្ញុំវាមិនខុសគ្នានោះទេចំពោះអ្វីដែលលោកអ្នកកំពុងតែធ្វើនៅពេលដែលលោកអ្នកធ្វើវាត្រឹមត្រូវតាមច្បាប់ប្រសិនបាការលើកទឹកចិត្តត្រឹមត្រូវនោះហើយគឺជាបញ្ហាលោកអ្នកឃើញទេលោកអ្នកអាចយកជំនាញដែលព្រះជាម្ចាស់បានប្រទានមកហើយបាវវាសម្រាប់ជាស្រីល្អធ្វើដល់ព្រះជាម្ចាស់វិញ វាគឺជាបញ្ហាដែលតាកតងជាមួយនឹងអិរិយាបថហើយនឹងការលើកទឹកចិត្តរបស់ផងលោកនេះតាលោកអ្នកដឹងថាហេតុអ្វីបានជាទីគឺដោយព្រោះតែពួកគេបានទូលសូមឲ្យព្រះអង្គចាប់ដាក់មួយហើយមិននិយាយថាយើងប្រកបមុខរបស់អ្វីនោះទីយើងគួតែឆ្លាតនៅក្នុងការទូលសូមដល់ព្រះជាម្ចាស់ថាព្រះជាម្ចាស់អើយតាព្រះអង្គចង់ឲ្យទូលបង្គំធ្វើអ្វីទៅនៅក្នុងជីវិតរបស់ទូលបង្គំព្រះជាម្ចាស់នឹងនាំលោកអ្នកទៅកាន់ lain លោកអ្នក ព្រះសិស្សបានលោកនេះអនុញ្ញាតឲ្យព្រះអង្គបានណាំព្រះអង្គនឹងនាំលោកអ្នកទៅជាមួយនឹងជំនាញជាមួយនឹងសមត្ថភាពហើយនឹងទេពកោសលរបស់លោកអ្នកមិនថាជាលោកអ្នកមានអាយុ16ឆ្នាំឬក៏លោកអ្នកមានអាយុ60ឆ្នាំនោះទេ។ព្រះអង្គនឹងប្រាការនោះតាមរបៀបដែលព្រះអង្គនឹងត្រូវគេថ្វាយសេរីរុងរឿងប៉ុន្តែឃើញទេអិរិយាបទគឺថាមានមនុស្សជាច្រើនมันបានដឹងថាពួកគេមានអំណាចទីនខាងវិញ្ញាណផង ហើយលោកអ្នកឃើញទេទាំងអស់គ្នាគឺមានអំណោយទានខាងវិញ្ញាណវាគឺជាបញ្ហានៃការឲ្យឃើញនៅអំណោយទានខាងវិញ្ញាណតើលោកអ្នកដឹងថានៅពេលណាដែលលោកអ្នកបានរកឃើញអំណោយទានខាងវិញ្ញាណទីគឺនៅពេលដែលលោកអ្នកត្រូវសេចក្តីលម្អលោកអ្នកអាចរកឃើញអំណោយទានខាងព្រះវិញ្ញាណនៅពេលដែលលោកអ្នកមានការជំរុញលោកអ្នកបានរកឃើញអំណោយទានខាងវិញ្ញាណនៅពេលដែលលោកអ្នកមានការជាប់ពាក់ពន្ធ តើលោកអ្នកមិនដឹងថាអំណោយទានខាងវិញ្ញាណរបស់លោកអ្នកគឺជាអ្វីទេជាពិសេសតាមរយៈប័ណ្ណពិសោធន៍ទាល់តែលោកអ្នកជាប់ពាក្យប៉ុណ្ណឹងអ្វីមួយទាល់តែលោកអ្នកបានចាប់ដ้ามអនុវត្តអំណោយទានខាងវិញ្ញាណជំនាញទេពកសលហើយនិងសមត្ថភាពរបស់អ្នកដតេីឥតមានអតិពលគ្រប់ផ្នែកនៃជីវិតរបស់លោកអ្នកហើយនិងខ្ញុំដូចទីដូច្នេះខ្ញុំចង់សួរនៅសំណូមហួយដល់លោកអ្នកកន្លែងណាក៏ដោយ ដែលលោកនេះធ្វើការមុខរបស់អវ័យកដ ாய் ដែលលោកនេះកំពុងតែរកតើលោកនេះកំពុងតែធ្វើឲ្យមានភារកិច្ចចម្រើនចំពោះជំនាញរបស់លោកនេះនៅក្នុងការងារនោះដែរឬទីលោកនេះកំពុងតែទូលសូមព្រះជាម្ចាស់ឲ្យលោកនេះធ្វើបានល្អបំផុតតាមដែលលោកនេះអាចធ្វើបានខ្ញុំមិនមែនចង់មានន័យថាប្រសាជាងអ្នកផ្សេងនោះទេគឺជាការដែលធ្វើឲ្យល្អបំផុតនៅអវ័យដែលលោកនេះកំពុងតែធ្វើ ត so on on so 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 right so right? ាលោកអ្នកកម្ពុងតើទូសូមថាសូមឲ្យព្រះវិញ្ញាណជួយលោកអ្នកអនុវត្តនៅអំណោយទានដែលព្រះអង្គបានប្រទានមកដល់លោកអ្នកឲ្យសូមមកជួយលោកអ្នកប្រើនៅអវ័យដែលព្រះអង្គបានប្រទានដល់លោកអ្នកដើម្បីធ្វើឲ្យសេរីល្អដល់ព្រះអង្គដែរឫទីខ្ញុំសូមប្រាប់លោកអ្នកថាព្រះជាម្ចាស់នឹងមានការព្រួយប្រ հ ារម្យចំពោះអស់អ្នកដែលកំពុងតែខ្ជះខ្ជាយធនធាននៅក្នុងជីវិតខ្ជះខ្ជាយពេលវេលាហើយនឹងឱកាសល្អល្អ នឹងអាកិសិតជាច្រើនទៀតរបស់ពួកគេនៅក្នុងជីវិតរបស់ពួកគេនោះហើយគឺជាអํานวยទានខាងវិញ្ញាណអํานวยទានខាងវិញ្ញាណគឺស្້າງយើងដើម្បីឲ្យយើងស្້າງអ្នកដទៃស្້າງយើងដើម្បីឲ្យយើងប្រព្រឹត្តល្អចំពោះអ្នកដទៃហើយទី3គឺស្້າງយើងដើម្បីឲ្យយើងលើកទឹកចិត្តដល់អ្នកដទៃសូមឲ្យយើងបានមើលទៅអតីតម្ដងទៀតនៅក្នុងព្រះគម្ពីរក្រុងថកសៃទី1ចំព ুক 12ខ14ដល់ខ21 ហើយសុំខតសម្គាល់នៅអអ្វីដែលលោកបានមានប្រសាសន៍នៅពេលដែលលោកបានចាប់ផ្ដើមនិយាយអំពីរូបកាយ។នៅក្នុងខទី14រូបកាយមិនមែនជាសរីរាងតែមួយទេគឺមានច្រើន។បាទជើងនិយាយថាខ្ញុំមិនមែនជាដៃដូច្នោះខ្ញុំមិនមែនជាចំណាយរបស់រូបកាយទេក៏ជើងនោះនៅតែជាចំណាយរបស់រូបកាយដរដាល់។បាទត្រចៀកនិយាយថាខ្ញុំមិនមែនជាភ្នែកដូច្នោះខ្ញុំមិនមែនជាចំណាយរបស់រូបកាយទេ វត្តត្រជិះនោះនៅតែជាចំណែករបស់រូបកាយដ odal ប្រសិនបើរូបកាយទាំងមូលសត្វតែជាភ្នែកធ្វើម្លេចនឹងស្ដាប់ឮបានហើយបើរូបកាយទាំងមូលសត្វតែជាត្រជិះធ្វើម្លេចនឹងដឹងក្លិនបានតាមពិតព្រះជាម្ចាស់ប្រទៀនឲ្យសរីរាងនីមួយៗមានមុខងារស្របតាមព្រះហារតីរបស់ព្រះអង្គប្រសិនបើទាំងអស់ជាសរីរាងតែមួយតើរូបកាយនៅឯណាតាមពិតសរីរាងមានច្រើនតែរូបកាយមានតែមួយប៉ុណ្ណោះ ឥឡូវនេះសូមគិតអំពីការនេះ។លោកអ្នកមានភ្នែកពីរតើលោកអ្នកត្រូវការភ្នែកទាំងពីរឬ?ហ่าតអ្វីបានជាមិនបោះបង់ភ្នែកមួយខាងចូល?លោកអ្នកដែលមានម្រាមដបហ่าតអ្វីមិនកាត់ម្រាមមួយចោលទៅ?លោកអ្នកដែលមានជើងពីរហ่าតអ្វីមិនកាត់ជើងមួយចោល?លោកអ្នកដែលមានដៃពីរហ่าតអ្វីមិនកាត់ដៃមួយខាងចោល?ខ្ញុំមិនជឿថាមានយើងណាមានអ្នកសម្លឹងមើលរូបកាយរបស់ផងយើងហើយនិយាយថាផ្នែកនោះវាមិនសំខាន់នោះទេ។ តាលោកអ្នកនឹងថាលោកកំពុងតែមានប្រសាអំពីអវ័យនៅក្នុងអត្តវត្តខកំពីនេះទីมันត្រូវសំឡឹងមើលខ្លួនរបស់ផងលោកអ្នកហើយគិតថាខ្ញុំมันសំខាន់នោះទេมันត្រូវសំឡឹងមើលខ្លួនរបស់ផងលោកនេះហើយនិយាយថាខ្ញុំពិតជាគ្មានតម្លៃចំពោះព្រះជាម្ចាស់នោះទេលោកអ្នកនឹងទេថាតើលោកកំពុងតែមានប្រសាអំពីអវ័យដែរឬទេគឺលោកកំពុងតែមានប្រសាថាអវយវៈទាំងអស់មានសារៈសំខាន់ដូចមរៀមដៃទាំងអស់នៅលើដៃរបស់ផងលោកអ្នកដែរ ហើយលោកเนี่ยក៏មានសរៈសំខាន់យ៉ាងដូចនេះដែរអវយវៈទាំងអស់នៅក្នុងការប្រកបគឺមានសរៈសំខាន់ហើយព្រះជិមចាមានកិច្ចការមួយចំនួនឲ្យអវយវៈនីមួយៗបានធ្វើរៀងរៀងខ្លួនលោកបានមានប្រសាសន៍ថាលោកเนี่ยมันអាចនិយាយថាអវយវៈមួយមានសរៈសំខាន់ជាងអវយវៈមួយនោះទីនោះគឺជាការសន្និដ្ឋានរបស់ផងលោកនេះប៉ុន្តែมันមិនមែនជាការសន្និដ្ឋានរបស់ព្រះជិមចាទេ ខ្ញុំបានចាំបាច់ធ្វើឲ្យໄວដែលព្រះជីមចាស់បានឲ្យខ្ញុំធ្វើនោះទេនៅលើពិភពលោកនេះមានគ្រឹះប៉ុន្មានជាច្រើនល្ងោមហើយដែលធ្វើកិច្ចការនោះនោះហើយគឺជាការសន្និដ្ឋានរបស់លោកនេះមិនមែនជាការសន្និដ្ឋានរបស់ព្រះជីមចាស់ទេពីព្រោះប្រអងបានមានបន្ទូលនៅក្នុងព្រះគម្ពីរនេះថាគ្មានអវយវៈណាមួយមានសິດនិយាយថាវាមិនសំខាន់ឬក៏ថាអវយវៈផ្សេងទៀតមិនសំខាន់នោះទេគ្រប់ទាំងអវយវៈទាំងអស់គឺមានសារៈសំខាន់ដូចគ្នា ពន្តាយលោកអ្នកឃើញដែរទេប្រសិនបើលោកអ្នកមានរូបកាយមិនល្អហើយលោកអ្នកគិតថាអ្នកដឹងទេខ្ញុំមិនអាចធ្វើវាបានទេជួស្វែងរោគមើលតើខ្ញុំអាចជួបទទួលបានយ៉ាងដូចម្ដេចជួយឲ្យបានជួបពះពន់លោកអ្នកឃើញដែរទេលោកអ្នកនឹងមិនដឹងថាតើព្រះជិមចាមានគ្រប់ប្រជាស្តានឹងធ្វើអអ្វីនៅក្នុងជីវិតរបស់លោកអ្នកទេ តើតេលុគនេះបានផ្តល់អត្តសិទ្ធិឲ្យព្រះអង្គបានធ្វើវាជាមុនសិនហើយនៅពេលដែលលោកនេះមានការភ័យខ្លាចហើយនៅពេលដែលលោកនេះមានការភ័យខ្លាចការបរាជ័យនៅពេលដែលលោកនេះមានអារម្មណ៍ភ័យខ្លាចថាគ្មានសមត្ថភាពមនុស្សម្នាក់ម្នាក់ដែលបំរើព្រះជាម្ចាស់ដោយអស់ពីចិត្តមានអារម្មណ៍ថាគ្មានសមត្ថភាពនៅក្នុងពួកគេទីលោកសវៈពលក៏មានអារម្មណ៍យ៉ាងដូចនេះដែរដល់ហាននោះហើយបានជិះលោកបានមានប្រសាសន៍ថាសមត្ថភាពរបស់ផងយើង គឺជាព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរក្រុងថខសាយទី2ចំពោះ3ខ5បានចែងថាយើងមិនអាចចាត់ទុកថាខ្លួនយើងមានសមត្ថភាពនឹងធ្វើការអ្វីមួយដោយខ្លួនយើងផ្ទាល់ឡើយគឺព្រះជាម្ចាស់ឯណោះដែលប្រទានឲ្យយើងមានសមត្ថភាពអាចធ្វើបានដោយហេតុនេះហើយបានជាព្រះយេស៊ូវបានមានบทូលនៅក្នុងព្រះគម្ពីរយូហានចំពោះ14ខ16ថា ខ្ញុំនឹងទูลអង្វរព្រះបិតាឲ្យត្រង់ប្រទៀនព្រះដ៏ជួយការពារមួយអង្គទៀតឲ្យគង់នៅជាមួយអ្នករាល់គ្នាជាដរាបរៀងតាំងព្រះអង្គនឹងគង់នៅក្នុងលោកអ្នកជាមួយលោកអ្នកឲ្យពីលើលោកអ្នកព្រះអង្គនឹងគង់នៅជាមួយលោកអ្នកអស់កលជីនិចឲ្យព្រះអង្គបានមានបន្ទូលថាមិនត្រូវចេញពីទីនោះឲ្យចាប់ដ้ามជាជាមនុស្សនៅជីវិតគ្រិបបរិស័ទឬក៏បំរើខ្ញុំដោយបែកចេញពីប្រវត្តិមាននិងអំណាចរបស់ព្រះវិញ្ញាណបរិស័ទទេ នៅក្នុងនាមជីគ្រីបរិស័ទលោកអ្នកមានព្រះវិញ្ញាណបរិស័ទរបស់ព្រះជាម្ចាស់គង់នៅជាមួយលោកអ្នកជួយលោកអ្នកស្້າງលោកអ្នកឲ្យធ្វើអអ្វីអ្វីនិងអអ្វីអ្វីដែលព្រះជាម្ចាស់បានត្រាស់ហៅឲ្យលោកអ្នកធ្វើការដោះសារហួសពេលទៅហើយឥឡូវនេះសូមស្ដាប់នៅអអ្វីដែលលោកបានមានប្រសាសន៍ព្រះវិញ្ញាណបរិស័ទមិនមែនត្រឹមតែជីព្រះមួយអង្គដែលកំណត់នៅការប្រទៀនដែលយើងមានប៉ុណ្ណោះទីហើយគូបំងរបស់ផងព្រះអង្គនៅក្នុងកិច្ចការដែលទ្រង់បានធ្វើដូចនេះ គឺមិនត្រឹមតែដើម្បីស្អាងដើម្បីលើកទឹកចិត្តយើងប៉ុណ្ណោះទេប៉ុន្តែព្រះវិញ្ញាណបរិសុទ្ធគឺជាព្រះមួយអង្គដែលគង់នៅក្នុងយើងដែលធ្វើឲ្យយើងអាចនឹងធ្វើបានជាមួយនឹងអํานោយទីនជាមួយនឹងទេពកសលរបស់ផងយើងដើម្បីឲ្យបានសម្រេចនៅអវ័យដែលព្រះជាម្ចាស់ឲ្យយើងធ្វើដូច្នេះតើលោកអ្នកដឹងដែរទេព្រះជាម្ចាស់មិនបំសល់ទុកអវ័យមួយដោយស្រេចតែនឹងយើងនោះទេសម្ប័យតែកម្លាំងសម្ប័យតែអំណាចនិងសម្ប័យតែប្រាជ្ញា ទោះបីជាដឹងថាតើជាអំណាចទីណអ្វីរបស់ព្រះវិញ្ញាណក៏ដោយសូមឱ្យយើងបាននឹកចាំពីអ្វីដែលព្រះអង្គបានមានបន្ទូលនៅក្នុងព្រះគម្ពីរទីសាលូនីកសាយទី1ចំពုပ်5ខ24ព្រះអង្គដែលត្រាស់ហៅបងប្អូនបងទ្រងមានព្រះハរតេស្មោះត្រង់ព្រះអង្គនឹងសម្្រាច់ការនោះជាពំខាន់សូមឱ្យយើងបានគិតអំពីការនេះព្រះជាម្ចាស់មិនបានត្រាស់ហៅយើងឱ្យធ្វើអ្វីៗដែលព្រះអង្គប្រទានឱ្យយើងធ្វើនោះទេ ពីពីព្រះអង្គមិនត្រាស់ហើយយើងឲ្យមកធ្វើរឿងតែមួយនាទីហើយព្រះអង្គនឹងមិនកំណត់ការទទួលខុសត្រូវសម្រាប់អវ័យដែលត្រូវធ្វើតាមរយៈយើងនោះទេគឺព្រះអង្គទទួលខុសត្រូវចំពោះធនធានទាំងអស់ចំណេះដឹងទាំងអស់កាលយល់ដឹងទាំងអស់កម្លាំងទាំងអស់និងអវ័យផ្សេងទៀតទាំងអស់ដែលត្រូវតែសម្បត្តិកិច្ចការនោះដែលព្រះអង្គបានដាក់ឲ្យយើងធ្វើប៉ុន្តែខ្ញុំក៏មានការទទួលខុសត្រូវមួយដែរ ខ្ញុំត្រូវតែប្រកដូចជាលោកបានមានប្រសាសន៍នៅក្នុងព្រះកម្ពីពេត្រូខ្សែទី1ចំពុខ4ខល10ថាបងប្អូនមេអ្នកបានទទួលព្រះអំណោយទានទាំងនេះទៅបំរើអ្នកឯទៀតឯទៀតឲ្យសមនឹងនីតិរបស់បងប្អូនជាអ្នកចាត់ចែងដ៏ល្អដែលចែកព្រះអំណោយទានគ្រប់បែបយ៉ាងរបស់ព្រះជីមចា។ដូច្នេះខ្ញុំត្រូវតែប្រកនៅជំនាញនៅអំណោយទានទាំងអស់នេះនៅក្នុងពណ៌កិច្ចរបស់ផងខ្ញុំ។ បានជានៅពេលនេះខ្ញុំចង់ឲ្យលោកអ្នកបានមើលនៅក្នុងព្រះកម្ពីគោរុនថូសទី2ចំពុក5ខ១0ដែលតក្កតងទៅនឹងអំណាចទៀន تيب កសលឲ្យនឹងសមត្ថភាពរបស់ផងលោកនេះសូមស្ដាប់អំពីការនេះនៅក្នុងចំពុកទី10ត្បិតយើងទាំងអស់គ្នានឹងត្រូវឈោនៅមុខទីកាត់ក្ដៃរបស់ព្រះគ្រីដើម្បីឲ្យម្នាក់ម្នាក់ទទួលផលតាមអំពើដែលខ្លួនបានប្រព្រឹត្តការពីនៅក្នុងរូបកាយនោះនៅឡើយទោះបីជាអំពើនោះល្អឬអាក្រក់ក្ដៃ អលានេះខ្ញុំនឹងប្រាប់លោកអ្នកពីអ្វីមួយតើលោកអ្នកកំពុងតែនិយាយអំពីការមានយោបចិត្តឬសេចក្តីសង្ខេបអំពីការមានយោបចិត្តគឺត្រូវរស់នៅនៅក្នុងជីវិតរបស់លោកអ្នកដោយបັດគំនិតតេតតងនៃការជំរុំជ្រះហើយគិតថានោះគឺជារបៀបដែលនឹងកើតឡើងនៅថ្ងៃអនាគតបងប្អូនអើយព្រះជាម្ចាស់អាចត្រាស់ហៅឲ្យយើងវិលត្រឡប់ទៅផ្ទះរបស់ផងយើងឥឡូវនេះបាន លោកមន្ម៉ែនមានន័យថាការចំណុំចម្រះនឹងត្រូវមកដល់នៅពេលដែលលោកអ្នកស្លាប់ឆាប់ឆាប់នោះទេពីព្រោះវាមិនដូចគ្នានោះទេប៉ុន្តែអវ័យទាំងអស់ដែលលោកអ្នកបានធ្វើនឹងស្លាប់នៅចំណុចនោះប្រងបានមានបន្ទូលថាយើងម្នាក់ម្នាក់ត្រូវឈរនៅចំពោះព្រះភ័ក្ររបស់ផងព្រះអង្គហើយត្រូវរៀបរាប់នៅរឿងរាវជីវិតរបស់ផងយីងតើត្រូវវិនិច្ឆ័យអវ័យទេ ស so, ូមមើលនៅក្នុងព្រះកម្ពីក្រនធរខ្សែទី1ចំពុច3ខ10ដល់ខ13ហើយលោកនឹងបញ្ជាក់អំពីរឿងនោះដល់យើងលោកពលបានមានប្រសាសន៍នៅទីនេះពីរបៀបដែលលោកបានប្រព្រឹត្តនៅក្នុងខ10ខ្ញុំបានចាក់គ្រឹះដោយជាមេជាងមួយរូបដល់ជំនាញតាមព្រះគុណដែលព្រះជាម្ចាស់ប្រោសប្រទានឲ្យខ្ញុំហើយមានម្នាក់ទៀតមកសង់ពីលើប៉ុន្តែម្នាក់ម្នាក់ត្រូវប្រយ័ត្នអំពីរបៀបដែលខ្លួនត្រូវសង់ពីលើ នោះគឺជាការដែលយើងទាំងអស់គ្នាបានទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរួចហើយបានទទួលព្រះអង្គគឺជាគ្រឹះដ៏រឹងមាំអ வை ដែលយើងបានធ្វើចាប់តាំងពីពេលដែលយើងបានទទួលព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះរបស់ផងជីងវាដូចជាការដែលមានគ្រឹះហើយចាប់ដាក់ដំសង់ផ្ទះនៅលើគ្រឹះយ៉ាងដូចនោះដែរយើងអាចសង់វាបានដោយប្រើវត្ថុផ្សេងៗជាច្រើនសូមស្ដាប់នៅអ வை ដែលលោកបានមានប្រសាសន៍នៅក្នុងខទី11 គ្មាននរណាអាចអចក្រឹះមួយផ្សេងទៀតក្រៅពីគ្រឹះដែលបានចាក់ឫសមកហើយនោះទេពលគឺព្រះយេស៊ូវគ្រីស្ទឥឡូវនេះសូមមួយយើងបានមើលវត្ថុសម្រាប់សាងសង់នៅក្នុងខរទី12ប្រសិនបាលអ្នកណាយកមាសប្រាក់ពេជ្រឈើចំបើងឬស្បើមកសង់ពីលើគ្រឹះនោះនៅថ្ងៃដែលព្រះជាម្ចាស់យាងមកវិនិច្ឆ័យទោសលទ្ធផលនៃស្នាដៃដែលម្នាក់ៗបានធ្វើនឹងលេចចេញមកព្រោះនៅថ្ងៃនោះនឹងមកដល់ដោយភ្លើង ហើយភ្ល um ើងនិងរបងលលមើលស្នាដៃដែលម្នាក់ម្នាក់បានធ្វើលោកបាននិយាយប្រសាទថានៅពេលដែលយើងបានឈោនៅក្នុងប្រវត្តិធម៌របស់ផងព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គបានសំលឹងមើលមកឯយើងអ្វីដែលព្រះអង្គនឹងឃើញគឺព្រះអង្គនឹងឃើញមាសប្រាក់និងត្បូងដ៏មានតម្លៃនេះគឺជារបៀបដែលเปรียบเทียบដល់អស្ចារ្យរបស់ផងโลกទៅនឹងឈើហើយនឹងចំបើងនៅពេលដែលយើងបានឈោនៅក្នុងប្រវត្តិធម៌របស់ព្រះជាម្ចាស់អ្វីអ្វីដែលងាយនឹងឆេះ បានឆេះអស់ទៅនោះមានន័យថាយើងបាត់បង់នៅរាល់ទាំងរង្វាន់ទាំងអស់ពីការនោះគឺមានតែមៀមានតែប្រាក់នៅតបងដ៏មានតម្លៃប៉ុណ្ណោះទេដែលនឹងមានក្រ ாய் ពីភ្លើងបានរត់ទៅហើយលោកបានមានប្រសាសន៍ថាយើងម្នាក់ម្នាក់ត្រូវលបបងលោកបងប្អូនអើយខ្ញុំចង់ប្រាប់បងប្អូននៅរឿងអ្វីមួយការជំនុំជម្រះគឺពិតជាមិននៅឆ្ងាយទេហើយលោកអ្នកនិយាយថានៅឆ្ងាយប៉ុណ្ណាទៅ ខ្ញុំកោះមិននឹងដែរប៉ុន្តែខ្ញុំដឹងថានៅពេលដែលយើងបានឆោនៅចំពោះប្រវត្តិសាស្ត្ររបស់ផងព្រះអង្គយើងនឹងគិតថាការជំនុំជម្រះនឹងមកដល់យឺណាស់ហើយខ្ញុំចង់ប្រាប់ឲ្យលោកអ្នកនៅរឿងអ្វីមួយផ្សេងទៀតនឹងគ្មានពេលវេលាដើម្បីស្້າງឡើងវិញស្លៀកសម្លៀកបំពាក់ឡើងវិញសម្រស់សម្រួលឡើងវិញពង្រឹងរឹងឡើងវិញនោះទេវានឹងហួសពេលទាំងអស់ប្រសិនបើលោកអ្នកចង់ធ្វើអ្វីមួយថ្្វាយព្រះយេស៊ូគ្រីសឬក៏បំរាដល់ព្រះអង្គលោកអ្នកគូតែចាប់ដើមនៅពេលឥឡូវនេះ ពីព្រោះលោកបានមានប្រសាសន៍ថាថ្ងៃនឹងបង្រាញ់វាចេញមកឈើឬក៏ចំបើងគ្មានរង្វាន់ណ uti មាសប្រាក់ដបងដ៏មានតម្លៃនោះហើយគឺជារង្វាន់ហើយនៅក្នុងខរទី15លោកបានមានប្រសាសន៍ថាបើស្ណានដាយនៅណាម្នាក់ត្រូវឆេះអ្នកនោះក៏នឹងត្រូវបាត់រង្វាន់ដែរប៉ុន្តែគេនឹងរស់ជីវិតដោយជាឆ្លងកាត់ភ្លើងខ្ញុំចង់ឲ្យលោកអ្នកបានគិតអំពីរឿងអ្វីមួយ តើលោកអ្នកដែលបានឮមនុស្សជាច្រើននិយាយថាខ្ញុំមិនបារម្ភអំពីការបម្រើទាំងអស់នោះទេដោយដែលលោកយោបបានមានព្រះសាសនានៅក្នុងព្រះគម្ពីរយោបចំព ুক 19ខ20ថាខ្ញុំនៅសល់តែស្បែកនឹងឆ្អឹងហើយវិសតែនឹងស្លាប់ទៀតផងខ្ញុំក្រាន់តែជុលដោយនៅសល់តែស្បែកនឹងឆ្អឹងខ្ញុំមិនដឹងពីអ្វីដែលព្រះជាម្ចាស់អាប់យួរជាងការនេះទៀតទេលោកអ្នកដឹងពីអ្វីដែលការនោះបានចែងហើយ ព្រះជន្មចាស់អើយទូលបង្គំមិនស្រឡាញ់ព្រះអង្គទេទូលបង្គំមិនខ្វល់ពីកិច្ចការរបស់ព្រះអង្គទេទូលបង្គំមិនខ្វល់អំពីក្រុមជំនុំរបស់ផងព្រះអង្គទេទូលបង្គំមិនខ្វល់ពីអ្វីផ្សេងទៀតដែលកំពុងតែកើតមាននោះទេរឿងតែមួយគត់ដែលទូលបង្គំចង់បានគឺទូលបង្គំចង់បានសង្គ្រោះជីវិតរបស់ទូលបង្គំផ្ទាល់ចូលនាំទូលបង្គំចូលទៅស្ថានសួគ៌ហើយបិទ្វារនៅក្រៅទូលបង្គំផងសូមក្រាន់តែនាំទូលបង្គំចូលទៅទាំងអស់នោះហើយជាបញ្ហា ខ្ញុំមិនស្រឡាញ់ដល់នរណាម្នាក់ក្រៅពីខ្ញុំទេមានអ្វីយ៉ាងម៉េចខ្ញុំចង់មានន័យថាប្រសិនបានោះគឺជាអិរិយាបថរបស់លោកអ្នកលោកអ្នកនឹងមិនដាល់ធ្វើវាទេព្រះជាម្ចាស់មិនសង្គ្រោះដោយក្រាន់តែសង្គ្រោះជីវិតរបស់លោកអ្នកដោយជាយងនយជីនោះទេព្រះជាម្ចាស់ចាប់អារម្មណ៍នៅក្នុងការសង្គ្រោះព្រលឹងប៉ុន្តែព្រះជាម្ចាស់មិនសង្គ្រោះដោយក្រាន់តែជីវិតរបស់ផងយើងតែម្នាក់នោះទេលោកអ្នកគិតទេការ បែបនេះអាចបន្តថុកដល់រូបកាយរបស់ផងព្រះព្រឹកលោកដឹងទេខ្ញុំបានសង្គ្រោះហើយខ្ញុំជាលើសុខភាពដល់នៅអកតជីនិចហើយដោយសារតែខ្ញុំមិនអក្រខ្ញុំមានសុខភាពដល់នៅអកតជីនិចហើយខ្ញុំត្រូវតែមានភាពសំណុកសុខស្រួលឬទេវាមិនដូចឆ្នាំនេះលោកបាននិយាយប្រសាថាយើងត្រូវតែដើរដោយព្រះវិញ្ញាណប្រសិនបើខ្ញុំកំពុងតែដើរដោយវិញ្ញាណនោះខ្ញុំត្រូវតែស្ដាប់បង្កប់ដល់ព្រះជីមចា ព <Sess> ្រះសិស្សបានខ្ញុំបានស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ខ្ញុំបម្រើដល់ព្រះអង្គហើយលោកបានមានព្រះបន្ទូលថាព្រះអង្គបានបងកើតយើងមកឲ្យបម្រើព្រះអង្គហើយព្រះអង្គបានស្អាតយើងឲ្យជាប់ពាក់ព័ន្ធទៅនឹងជីវិតរបស់អ្នកដទៃនោះហើយគឺជារបៀបដែលลูกអ្នកត្រូវបម្រើដល់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរក្រុងថូកសៃទី1ចំពုပ်12ខ7បានចែងថាព្រះវិញ្ញាណប្រោះប្រទានឲ្យម្នាក់ៗសម្ដែងព្រះអំណោយទានដើម្បីជាប្រយោជន៍រួម បន្តមកទៀតខ្ញុំចង់ឲ្យយើងបានមើលនៅក្នុងព្រះគម្ពីរក្រុងថោស៍4ទី1ដដលនៅក្នុងជំពូក14ខ12ហើយបងប្អូនវិញបើបងប្អូនពងប្រាថ្នាចង់បានព្រះអំណោយទានរបស់ព្រះវិញ្ញាណដូច្នោះត្រូវរកឲ្យបានច្រើនបរិបូរទៅជាពិសេសរោគព្រះអំណោយទានសម្រាប់កសាងក្រុមជំនុំគ្មានខគម្ពីរណាមួយនៅក្នុងព្រះគម្ពីរដែលបានចែងថាយើងត្រូវតែបំរើព្រះជាម្ចាស់ដើម្បីឲ្យបានអំណោយទានខាងវិញ្ញាណរបស់ផងយើង តាមបីឲ្យយើងអាចរីករាយនឹងជីវិតនោះទីតើលោកអ្នកដឹងថាតើនរណាដែលរីករាយនឹងជីវិតជាងគេបំផុតគឺមនុស្សម្នាក់ដែលកំពុងតែដើរតាមបំណងព្រះハរិទ្ធិរបស់ព្រះជាម្ចាស់គឺជាអ្នកដែលកំពុងតែធ្វើតាមបំណងព្រះハរិទ្ធិរបស់ផងព្រះអង្គនិងកំពុងតែធ្វើឲ្យជីវិតរបស់ពួកគេមានប្រយោជន៍សម្រាប់ព្រះយេស៊ូវគ្រីស្ទអ្នកទាំងអស់នោះហើយគឺជាក្រុមមនុស្សដែលរីករាយនឹងជីវិតរបស់ពួកគេបំផុតដូច្នោះសំណួរគឺ ជាមួយនឹងអំណោយទានជាមួយនឹងទេពកោសលសមត្ថភាពឯកសិទ្ធិឱកាសហើយនឹងអំណោយទានខាងវិញ្ញាណរបស់លោកអ្នកតើលោកអ្នកចង់ចំណាយឬវិនិច្ឆ័យជីវិតរបស់លោកអ្នកយ៉ាងដូចមិញទៅបងប្អូនអើយប្រសិនបើលោកអ្នកមិនជឿទុកចិត្តលើព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះផ្កាខ្លួនរបស់លោកអ្នកទេលោកអ្នកកំពុងតែខ្ជះខ្ជាយជីវិតរបស់លោកអ្នកហើយព្រោះលោកអ្នកគ្មានអអ្វីផ្សេងទៀតជាបัญហាទេលុត្រាតែអំពើបាបរបស់លោកអ្នកត្រូវបានអត់ទោសឲ្យជាមិនសិន លោកអ្នកក្លាជាបុត្ររបស់ພ凰ព្រះជាម្ចាស់ដោយជាទុកចិត្តលើការសុគតរបស់ພ凰ព្រះអង្គនៅកាលវារីដើម្បីអត់ទោសចំពោះអំពើបាបរបស់លោកអ្នកហើយលោកអ្នកចង់ទូសូមឲ្យព្រះអង្គបានអត់ទោសចំពោះលោកអ្នកនិងអព្ភក្រជនព្រះអង្គមិនមែនដោយផ្អែកទៅលើអ្វីដែលលោកអ្នកកំពុងតែធ្វើទីប៉ុន្តែគឺផ្អែកទៅលើអ្វីដែលព្រះគ្រីបានធ្វើអស់រយៈពេលរាប់ពាន់ឆ្នាំកន្លងទៅគឺនៅពេលដែលព្រះអង្គបានបង្ហូរនៅក្នុងព្រះលោហិតរបស់ພ凰ព្រះអង្គសម្រាប់អំពើបាបរបស់ផងជិង នៅពេលណាដែលលោកអ្នកគំ pon តែទូសោមឲ្យព្រះគ្រីបានចូលមកគង់ក្នុងជីវិតរបស់ផងជិងដើម្បីទទួលព្រះអង្គចាប់តាំងពីពេលនោះមកព្រះវិញ្ញាណបរិសុទ្ធបានជាងមកគង់ក្នុងជីវិតរបស់ផងជិងហើយព្រះអង្គនឹងធ្វើឲ្យលោកអ្នកអាចធ្វើអ្វីដែលព្រះជាម្ចាស់បានប្រាថៅឲ្យយើងធ្វើហើយខ្ញុំចង់អញ្ជើញលោកអ្នកឲ្យល្វាយជីវិតរបស់លោកអ្នកដល់ព្រះគ្រីហើយព្រះសិនរបស់លោកអ្នកចង់អធិដ្ឋាននេះជាសេចក្តីអធិដ្ឋានដ៏សមញ្ញអោព្រះវរបិតាអើយ ទូលបង្គំសូមព្រះអង្គអត់ទោសចំពោះអំពើបាបរបស់ទូលបង្គំទូលបង្គំជាថាការសុគតរបស់ព្រះផងព្រះយេស៊ូវគ្រីស្ទនៅកាលវារីបានលុះអំពើបាបរបស់ទូលបង្គំទូលបង្គំជ្ររសទទួលយកការអត់ទោសរបស់ព្រះអង្គដោយសេចក្តីជំនឿទូលបង្គំសូមអបប្រគុណព្រះអង្គសម្រាប់ការនេះហើយទូលបង្គំជ្ររសថ្វាយជីវិតរបស់ទូលបង្គំដល់ព្រះអង្គបងប្អូនអើយព្រះជាម្ចាស់នឹងសង្គ្រោះលោកអ្នក ព្រមទាំងប្រទីននៃជីវិតថ្មីដល់លោកអ្នកជាមនខានអបព្រះគុណព្រះជន្ចាសូមព្រះប្រទានពរកម្មវិធីនេះក៏មាននៅក្នុងអ៊ីនធឺណិតផងដែរលោកអ្នកអាចបើកមើលតាមអាសយដ្ឋាន www.intact.org សម្រាប់ព័ត៌មានបន្ថែមសូមលោកអ្នកតាក់ទងតាមទូរស័ព្ទលេខ023 22 41 21 012 70 34 54ឬលោកអ្នកសរសេរមកកាន់ព័ត៌មានកិច្ចព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581នំពេញ3កម្ពុជាសូមកុំខាននិងបបួលមិត្តភ័ក្តិ តាមតាមស្ដាប់កម្មវិធីឲ្យបានទៀងទាត់តាមពេលវេលានិងម៉ោងដដែលកុំបីខានសូមព្រះប្រទៀនព